សហរដ្ឋអាមេរិកគឺកំពុងតែដំណើរការនៅការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ដោយប្រើប្រាស់នៅប្រភេទវ៉ាក់សាំងបង្ការជំងឺ Covid-19 របស់ក្រុមហ៊ុន Pfizer BioNTech ក្រៅតែពីក្រុមហ៊ុន Pfizer នៅពេលនេះក្រុមហ៊ុន Moderna ដែលបានផលិតនៅអាសិតឬក៏ផលិតនៅវ៉ាក់សាំងបង្ការជំងឺ Covid-19 ក៏ត្រូវបានទទួលស្គាល់ថាជាប្រភេទវ៉ាក់សាំងបង្ការជំងឺ Covid-19 ទី2ដែលរដ្ឋបាលចំណីអាហារនិងឱសថរបស់សហរដ្ឋអាមេរិកបានអនុម័តបន្ទាន់នៅក្នុងការប្រើប្រាស់នៅវ៉ាក់សាំងប្រភេទនេះយោងតាមឯកសារចេញផ្សាយកាលពីថ្ងៃអង្គារវ៉ាក់សាំងបង្ការជំងឺ Covid-19 របស់ក្រុមហ៊ុន Moderna របស់សហរដ្ឋអាមេរិកមានប្រសិទ្ធភាពចំនួន 94% នៅក្នុងការជួយបង្ការជំងឺដែលមានចេញរោគសញ្ញាហើយទំនងជាជួយបង្ការការឆ្លងរាលដាលវីរុសផងដែរកំហើញនេះបានកំណត់យកវ៉ាក់សាំងរបស់ក្រុមហ៊ុន Moderna សម្រាប់ការអនុញ្ញាតឲ្យប្រើបន្តដោយរដ្ឋបាលចំណីអាហារនិងឱសថនៅចុងសប្តាហ៍នេះដែលមានន័យថាពលរដ្ឋអាមេរិកអាចនឹងមានវ៉ាក់សាំងបង្ការជំងឺ Covid-19 ដែលមានប្រសិទ្ធភាពខ្ពស់ចំនួន2បន្ទាប់ពីការចាក់វ៉ាក់សាំងលើកដំបូងរបស់ក្រុមហ៊ុន Pfizer BioNTech ដល់បុគ្គលិកថែទាំសុខភាពកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះប្រសិទ្ធភាពខ្ពស់នៃវ៉ាក់សាំងរបស់ក្រុមហ៊ុន Moderna ត្រូវបានកត់សម្គាល់បន្ទាប់ពីការចាក់2 dose ក្នុងរយៈពេល28ថ្ងៃឃ្លាតពីគ្នានេះគឺជាការនិយាយអំពីកម្រិតដូចគ្នានៃប្រសិទ្ធភាពនៃវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer ដែរប៉ុន្តែក៏មានភស្តុតាងបង្ហាញថាគ្រាន់តែមួយ dose របស់ក្រុមហ៊ុន Moderna ក៏អាចបញ្ឈប់ការឆ្លងរាលដាលរបស់ virus នេះផងដែរឯកសារទី2ដែលត្រូវបានផ្សព្វផ្សាយនៅលើគេហទំព័ររបស់រដ្ឋបាលចំណីអាហារនិងឱសថដែលហៅកាត់ថា FDA កាលពីថ្ងៃអង្គារបង្ហាញថាការឆ្លងដោយពុំមានបង្ហាញរោគសញ្ញាត្រូវបានកាត់បន្ថយនៅត្រឹម 63% បន្ទាប់ពីការចាក់លើកដំបូងជាមួយគ្នានេះផងដែរសហរដ្ឋអាមេរិកក៏កំពុងតែបង្កើននូវការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ដែលកំពុងតែប្រើប្រាស់នៅវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer ខណៈដែលវ៉ាក់សាំងទី2ក៏ចិត្តចូលមកដល់ជាក់ស្ដែងដូចជាមន្ទីរពេទ្យរាប់រយកន្លែងនៅសហរដ្ឋអាមេរិកបានបង្កើនរាជយន្តការផ្ដល់វ៉ាក់សាំងដល់បុគ្គលិករបស់ខ្លួនកាលពីថ្ងៃអង្គារខណៈក្រុមនាយកតកសហព័ន្ធបានចេញនូវរបាយការណ៍ត្រួតពិនិត្យវិជ្ជមានលើវ៉ាក់សាំងបង្ការជំងឺ Covid-19 លើកទី2ដែលទំនងជានឹងជំរុញយុទ្ធនាការចាក់វ៉ាក់សាំងទ្រង់ទ្រាយធំជាងគេបំផុតរបស់ប្រទេសនេះនាពេលឆាប់ៗនេះរដ្ឋបាលចំណីអាហារនិងឱសថបាននិយាយថាការវិភាគបឋមរបស់ក្រុមហ៊ុននេះបានបញ្ជាក់អំពីប្រសិទ្ធភាពនិងសុវត្ថិភាពនៃវ៉ាក់សាំងដែលត្រូវបានផលិតឡើងដោយក្រុមហ៊ុន Moderna និងវិទ្យាស្ថានសុខភាពជាតិដែលនឹងឈានឆ្ពោះទៅរកការអនុញ្ញាតឲ្យប្រើប្រាស់ពីសហរដ្ឋអាមេរិកដំណឹងវិជ្ជមាននេះមានឡើងស្របពេលដែលមន្ទីរពេទ្យនានាបង្កើនការចាក់វ៉ាក់សាំងបង្ការដែលត្រូវបានផលិតឡើងដោយក្រុមហ៊ុន Pfizer និងក្រុមហ៊ុនដៃគូ BioNTech របស់អាល្លឺម៉ង់ដែលរដ្ឋបាលចំណីអាហារនិងឱសថអាមេរិកបានអនុម័តកាលពីសប្តាហ៍មុនវ៉ាក់សាំងរបស់ក្រុមហ៊ុន Moderna ប្រើបច្ចេកវិទ្យាដូចគ្នានិងបានបង្ហាញពីប្រសិទ្ធភាពការពារខ្ពស់ប្រហាក់ប្រហែលគ្នាក្នុងការប្រឆាំងនឹងជំងឺ COVID-19 ដែលត្រូវរក្សាទុកក្នុងទឹកកកស្ងួតដើម្បីរក្សាសីតុណ្ហភាពត្រជាក់ខ្លាំងបំផុតការដឹកជញ្ជូនវ៉ាក់សាំងបង្ការជំងឺ COVID-19 របស់ក្រុមហ៊ុន Pfizer បានទៅដល់មន្ទីរពេទ្យនិងទីតាំងចែកចាយវ៉ាក់សាំងចំនួន400កន្លែងបន្ថែមទៀតមួយថ្ងៃបន្ទាប់ពីចំនួនអ្នកស្លាប់បានកើនឡើងដល់ជាង30ម៉ឺននាក់ហើយនោះបានថាក្រោយពីរដ្ឋបាលចំណីអាហារនិងឱសថសហរដ្ឋអាមេរិកបានអនុម័តឲ្យប្រើប្រាស់ជាបន្ទាន់នៅវ៉ាក់សាំងបង្ការជំងឺ Covid-19 របស់ក្រុមហ៊ុន Pfizer កាលពីថ្ងៃសុក្រចុងសប្តាហ៍កន្លងទៅសហរដ្ឋអាមេរិកក៏បានចាប់ផ្ដើមដំណើរការចាក់វ៉ាក់សាំងលើកដំបូងដោយប្រើប្រាស់នៅប្រភេទវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer ដែលជាក់ស្ដែងដូចជាគលានុបដ្ឋាកម្នាក់ដែលបម្រើការងារនៅក្នុងអង្គភាពកម្ពុជាបានខ្លាយទៅជាមនុស្សដំបូងដែលទទួលបានវ៉ាក់សាំងបង្ការជំងឺ Covid-19 ដំបូងគេនៅសហរដ្ឋអាមេរិកប៉ុន្តែទន្ទឹមនឹងនេះក៏មានលេចឮនៅព័ត៌មានខុបខិតមួយចំនួនពាក់ព័ន្ធទៅនឹងដំណើរការនៃការចាក់វ៉ាក់សាំងនេះដែរហើយទន្ទឹមនឹងនេះខាងភ្នាក់ងារ FBI ក៏បាននឹងកំពុងតែស៊ើបអង្កេតទៅលើរឿងរ៉ាវទាំងអស់នេះដែរជួបជាមួយនឹងលោកចិនសេរីម្នាក់តាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ BTV និងលំអិតជូនដល់ទស្សនិកជនបន្ថែមលោកសេរីថាតើរឿងរ៉ាវអាស្រូវជុំវិញដំណើរការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 នៅសហរដ្ឋអាមេរិកកើតឡើងយ៉ាងដូចម្តេចខ្លះដែរបាទរឿងអាស្រូវនេះគឺកើតឡើងដោយសារតែការចាក់វ៉ាក់សាំងបង្ការវីរុស COVID-19 នេះជាគោលការណ៍គឺមិនមែនចាក់ដល់ប្រជាពលរដ្ឋគ្រប់គ្នាទេពីព្រោះវ៉ាក់សាំងដូសដំបូងដែលត្រូវបានផ្ដល់ឲ្យដោយក្រុមហ៊ុន Pfizer ដែលជាក្រុមហ៊ុនផលិតវ៉ាក់សាំងបង្ការវីរុស COVID-19 របស់សហរដ្ឋអាមេរិកហ្នឹងគឺមានកំណត់អញ្ចឹងជាគោលដៅគឺខាង
រដ្ឋាភិបាលនឹងគឺចុះបញ្ជីចំពោះជនដែលត្រូវចាក់វ៉ាក់សាំងបង្ការវីរុស COVID-19 នៅដូសដំបូងនេះមុនគេហើយនៅក្នុងបញ្ជីនោះគឺមានតារាងចុះបញ្ជីទៅដល់បុគ្គលិកសុខាភិបាលនឹងប្រមាណ21លានអ្នកបូករួមទាំងបុគ្គលិកដែលធ្វើការថែទាំទៅដល់មនុស្សចាស់ជរានៅមណ្ឌលមនុស្សចាស់ជរាប្រមាណ3លានអ្នកថែមទៀតអញ្ចឹងសរុបមកវា24លានអ្នកនេះជាតារាងបញ្ជីដែលត្រូវបានទទួលវ៉ាក់សាំងបង្ការវីរុស COVID-19 មុនគេនៅលើទឹកដីសហរដ្ឋអាមេរិកប៉ុន្តែកាលពីម្សិលមិញនេះខាងទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់សហរដ្ឋអាមេរិក FBI បានទទួលរបាយការណ៍បានទទួលពាក្យបណ្ដឹងជាច្រើនដល់ទៅប្រមាណ4000ពាក្យបណ្ដឹងឯនោះពីសាធារណជនពាក់ព័ន្ធទៅនឹងមានជនខិលខូចខុបខិតគ្នាចុះបញ្ជីមនុស្សដែលមិនត្រូវចាក់វ៉ាក់សាំងនឹងទៅក្នុងបញ្ជីចាក់វ៉ាក់សាំងដែរមនុស្សដែលមិនត្រូវចាក់វ៉ាក់សាំងនឹងសូម្បីតែមន្ត្រីខ្លះខ្លះមិនទាំងធ្វើការក្នុងរដ្ឋាភិបាលផងក៏មានក្នុងបញ្ជីក៏មានឈ្មោះក្នុងបញ្ជីដែរពេលដែលជននោះគឺជាសាច់ញាតិឬក្រុមគ្រួសាររបស់មន្ត្រីរដ្ឋាភិបាលអញ្ចឹងមានន័យថារឿងអាស្រូវកើតឡើងនៅត្រង់ថា FBI កំពុងតែស៊ើបអង្កេតអំពីរឿងអាស្រូវពាក់ព័ន្ធនឹងការខុបខិតគ្នាដដើមយកចំណេញពីការចាក់វ៉ាក់សាំងនឹងការវីរុស COVID-19 ខណៈដែលការចាក់វ៉ាក់សាំងវីរុសផ្លូវដង្ហើមមួយនេះត្រូវបានធ្វើឡើងនៅលើទឹកដីសហរដ្ឋអាមេរិកកាលពីថ្ងៃច័ន្ទឥឡូវមានរឿងចម្រូងចម្រាសច្រើនដោយសារតែបុគ្គលខ្លះនឹងដាក់បញ្ចូលបញ្ជីមនុស្សដែលមិនត្រូវទទួលបានវ៉ាក់សាំងនឹងមុនគេនឹងបាទនៅពេលដែលលេចឮនៅព័ត៌មានទាំងអស់នេះហើយថាតើរដ្ឋបាលរបស់លោកដូណាល់ត្រាំដែលជិតផុតអំណាចនោះមានចំណាត់ការយ៉ាងម៉េចខ្លះដែរជុំវិញបញ្ហានេះបាទចំពោះខាងរដ្ឋបាលរបស់លោកដូណាល់ត្រាំហាក់ដូចមិនទាន់បានបង្ហាញពីចំណាត់ការឬការស៊ើបអង្កេតយ៉ាងណាទេពាក់ព័ន្ធនឹងរឿងអស្រូវនេះប៉ុន្តែខាងគណៈកម្មការពាណិជ្ជកម្មសហព័ន្ធរួមជាមួយនឹងទីភ្នាក់ងារស៊ើបការសម្ងាត់របស់សហរដ្ឋអាមេរិក FBI នឹងគឺកំពុងតែបើកការស៊ើបអង្កេតស៊ើបអង្កេតនឹងទៅលើ3ចំណុចសំខាន់ទី1គឺពាក់ព័ន្ធនឹង misinformation គឺព័ត៌មានខុសពាក់ព័ន្ធនឹងការចាយចាយវ៉ាក់សាំងពាក់ព័ន្ធនឹងការចាក់វ៉ាក់សាំងហើយក៏ពាក់ព័ន្ធនឹងការប្រសិទ្ធភាពនៃវ៉ាក់សាំងបង្ការវីរុស COVID-19 នៅលើទឹកដីសហរដ្ឋអាមេរិកហើយមួយទៀតទី2គឺស៊ើបអង្កេតទៅលើ selling fake vaccine គឺការលក់វ៉ាក់សាំងคล้ายคล้ายទៅទៀតនៅពេលហ្នឹងគឺមានបុគ្គលមួយចំនួនហ្នឹងកំពុងតែលក់វ៉ាក់សាំងคล้ายคล้ายនិងចែកចាយវ៉ាក់សាំងคล้ายคล้ายយកប្រាក់ចូលហោប៉ៅរបស់ខ្លួនដោយមិនបារម្ភអំពីបាផលប៉ះពាល់សុខភាពដល់ប្រជាពលរដ្ឋរបស់សហរដ្ឋអាមេរិកទេអញ្ចឹងខាង FBI ហើយនិង FTC គឺ Federal Trade Commission នឹងកំពុងតែបើកការស៊ើបអង្កេតទៅលើរឿងនេះហើយមួយទៀតគេពាក់ព័ន្ធទៅនឹងការកេងប្រយោជន៍ដោយលក់ឬក៏ផ្ដល់ព័ត៌មានគេប្រើពាក្យថា exploit COVID-19 pandemic for personal gain គឺមានយកផលចំណេញតែខ្លួនឯងពីការចាក់វ៉ាក់ពីវ៉ាក់សាំងការចាក់វ៉ាក់សាំងបង្ការវីរុស COVID-19 ខណៈដែលវីរុសផ្លូវដង្ហើមនេះកំពុងតែឆ្លងរាលដាលខ្លាំងនៅលើទឹកដីសហរដ្ឋអាមេរិកអញ្ចឹងសហរដ្ឋអាមេរិកមើលពីចម្ងាយទៅដូចជាប្រទេសមហាអំណាចមួយមានសក្តានុពលភាពត្រឹមត្រូវយុត្តិធម៌ប៉ុន្តែបើតាមការចុះផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយ CNN ដែលខាង FBI បានរាយការទៅដល់ប្រព័ន្ធផ្សព្វផ្សាយនេះមើលទៅហាក់ដូចជាមានភាពញ៉ែញ៉ៃខ្លាំងមែនទែនក្នុងអំឡុងពេលនៃការចាក់វ៉ាក់សាំងបង្ការវីរុស COVID-19 ហ្នឹងបាទសូមអរគុណលោកសេរីមញ្ញនៅតែបន្តតាមដាននៅពីព័ត៌មាននេះដើម្បីបង្ហាញជូនដល់ទស្សនិកជនបន្ថែមទៀតបាទ